ពេលខ្លះទៅធ្វើបុណ្យធ្វើល្អទៅចំបកគោលនេះបកគោលនោះមិនល្អទៅគាត់អសទ្ធាគាត់បាក់ទឹកចិត្តលែងចង់ធ្វើទៅលើបុគ្គលដតីដតីកុំយកមនុស្សអាក្រក់ម្នាក់ទៅប្រៀបធៀបមនុស្សគេពេញមកប្រទេសណាបាទ កុំ ហើយ ស្ដា ក៏កុំ យ យកនៅពេលដែលយើងធ្វើអំពើល្អណាមួយទៅចំមនុស្សខុសក្នុងធម៌លោកថាធ្វើបុណ្យហើយចំមនុស្សខុសចំមនុស្សអាក្រក់កុំស្ដាយក្រោយពីព្រោះអំពើល្អរបស់យើងបុណ្យកុសលរបស់យើងតែយើងធ្វើទៅវាបានហើយសម្រាប់យើងប៉ុន្តែញាតិញោមញោមញាតិពុទ្ធបរិស័ទខ្មែរយើងដោយច្រើនគាត់មិនយល់ដូច្នោះទេ នៅពេលដែលគាត់ធ្វើបុណ្យទៅលើបុគ្គលណាមួយ ពេលដែលថ្ងៃក្រោយបុគ្គលនោះអ្នកនោះណារមិសគុណគាត់ឬក៏មិនគោរពមិនកោតក្រែងមកលើគាត់វិញគាត់តែងតែអន់ចិត្តគាត់តែងតែមិនសប្បាយចិត្តនៅអំពើល្អដែលធ្លាប់ធ្វើទៅលើបុគ្គលនោះអំពើល្អបុណ្យរបស់យើងវាមិនបាត់ទេតែអ្វីដែលបាត់នោះគឺមនុស្សដែលយើងធ្វើទៅហើយគាត់មើលមិនឃើញពីបុណ្យរបស់យើងមើលមិនឃើញពីអំពើល្អរបស់យើងនោះហើយដែលត្រូវបាត់អ្នកខ្លះអញ្ចឹងណាបើពេលខ្លះទៅធ្វើបុណ្យធ្វើល្អទៅចំបកគោលនេះបកគោលនោះមិនល្អទៅគាត់អសទ្ធាគាត់បាក់ទឹកចិត្តលែងចង់ធ្វើទៅលើបុគ្គលដតីដតីកុំយកមនុស្សអាក្រក់ម្នាក់ទៅប្រៀបធៀបមនុស្សគេពេញមកប្រទេសណាបើចូលរួមចែកម្លែកធម្មទានប៉ុណ្ណឹងបាទ។